តោះសួស្តីបងប្អូនថ្ងៃនេះខ្ញុំនាំពុកម៉ែបងប្អូនឲ្យមកមើលពីរបៀបប្រក់ស្លឹកចាក់សម័យថ្មីសម័យមុនចាស់ចាស់យើងពីដើមគាត់ប្រើខ្នួចប្រើអីចងចឹងតែឥឡូវពួកខ្ញុំសម័យជឿនលឿនប្រើកាំភ្លើងបាញ់បេកូលតោះឥឡូវយើងទៅមើលចិត្តតិចនេះផ្ទះខ្ញុំធ្វើប្រហែលថាជាមួយខែជាងរោងចំការទុកថតហ្នឹង ស្អាតណាស់ធ្វើពីស្លឹកចាក់ហើយអាស័យខ្លះឈើខ្លះចឹងហើយចាំមើលលទ្ធផលពេលហើយប្រហែលជា10ថ្ងៃទៀតឥឡូវខ្ញុំបានប្រក់ស្បូវប្រក់ដំបូលហើយស្លឹកចាក់ឥឡូវយើងទៅមើលចិត្តតិចមើលថាគាត់ប្រក់បែបម៉េចបានស្អាតហើយបានយូរឆ្នាំចឹងនេះឡើងទៅមើលលើតិចនេះស្អាតភ្លឹងមកនេះអានេះពួកខ្ញុំប្រក់មកទឹកមួយហើយវាបានយូរឆ្នាំចឹងបើបងប្អូន ប្រក់ឃ្លាតជាងហ្នឹងក៏បានដែរតែវាមិនសូវប្រកែមិនសូវបានយូរឆ្នាំតោះឥឡូវយើងឡើងទៅមើលលើនេះណានេះបងប្អូននេះអូយអូយស្អាតណាស់ឡើងភ្លឹងតែម្ដងនេះមកដល់ចិត្តនេះមើលទៅអត់មានឃើញចំណងអីនេះយើងថាគ្រាប់បេកូលនេះបេកូលយើងបាញ់មកហ្នឹងយើងដេគ្នាជាប់មួយឈើនេះមកអត់មានចំណងដូចចាំមុនទេនេះឥឡូវទៅមើលជាងបាញ់តិចណានេះអូយអូយឡើងមកដល់លើមក ណែយើងដាក់វាឲ្យមានខ្នាតចាក់បងប្អូនមកទឹកមួយយើងដាក់ចឹងមកហើយដាក់ខ្នាតយើងចាក់ខ្នាតមកបាញ់ផឹបផឹបមកមើលទៅមើលចិត្តតិចទៅមើលជាងបាញ់ចិត្តតិចតោះចឹងបងប្អូនឡូវទៅមើលជាងឲ្យចិត្តតិចជាងបាញ់ធ្វើម៉េចអូយនេះដាក់ចឹងមកហើយដាក់ខ្នាតវាមកវាមានខ្នាតមកទឹកមួយយើងកាប់អាស័យមួយធ្វើខ្នាតមកនេះគាត់ចាក់ខ្នាតចាក់ បាញ់ដេមកហ្នឹងណែ អស់គ្រាប់ អានេះវាលឿនជាងខ្នួច អស់គ្រាប់អស់គ្រាប់ នៅបងប្អូនឥឡូវមកមើលពីលើមកនេះជាងអស់គ្រាប់មិញដាក់គ្រាប់មួយសិននេះគេដាក់គ្រាប់បេកូលយើងណានេះគ្រាប់3ហ៊ុនអានេះប្រើជាមួយគ្រាប់3ហ៊ុនបើបងប្អូនណាបាញ់កន្លែងណាតែជ្រៅជ្រៅឈើក្រាស់ក្រាស់យើងដាក់5ហ៊ុនណាតែយើងត្រូវការទិញកាំភ្លើងយើងអាគេប្រើបេកូល5ហ៊ុនដែរគឹបតោះសាប់ផ្លឹបផ្លឹបមក ចាក់ណាហើយបាញ់ផាច់ផាច់អានេះវាលឿនជាងនេះបងប្អូនលឿនជាងខ្នួចណែឥឡូវពួកខ្ញុំប្រក់បាន6ជួរ7ជួរហើយនេះតែយើងប្រក់ដល់នេះឡើងនេះហើយប្រក់មកលើនេះមកហើយយើងបាំងហោជាងហើយហោជាងខ្ញុំគៀបស្លឹកចាក់ដែរតែខ្ញុំគៀបនេះខ្ញុំធ្វើចេះវីដេអូមុនបងប្អូនឃើញហើយនេះខ្ញុំគៀប ទាំងកដបទាំងអីស្អាតអានេះ20ឆ្នាំអត់ដឹងតាណាបងប្អូនណានេះហើយនៅក្រោមពីរផ្ទាំងទៀតអានោះខ្ញុំទុកដាក់ហោជាងនៅខាងមុខនេះកដាលមួយនៅមុខមួយពេលយើងប្រក់ហើយប្រក់ហើយដាក់នឹងចូលមកហើយយើងក្រាក្តារខាងក្រោមនេះក្រាក្តារអានោះកងផ្លាក់គេហើយខាងក្រៅនេះខ្ញុំដាក់ក្តារនេះអាក្តារណាឲ្យគេឈូសហើយខាងនេះក្រាក្តារនេះគឺធ្វើ3ថ្នាក់។